អញ្ចឹងវគ្គបន្តទៀតយើងចូលដល់អឺមានកប៉ៅឬក៏មានអីគៀបកៅអញ្ចឹងកាន់មកកាន់តែនោះចុចទេបងចុចបាត់គឺរឿងបាត់កសែងជំរាបសួរសុំងើបជំរាបសួរមួយងើបមកគ្នាឲ្យបងចង់មើលរូបរាងផ្ទាល់របស់អូនចាបងសុំមើលរាងសង្ហាស្អាតយ៉ាងម៉េចទៅចាចាអត់តោះឥឡូវជំរាបសួរមួយអូនជំរាបសួរទាំងអស់គ្នាចាជំរាបសួរគ្នាឯងមួយទៀតចាជំរាបសួរមិត្តភ័ក្ដិអញ្ចឹងណាជំរាបសួរវាគ្មិនចាជំរាបសួរលោកអ្នកសម្របសម្រួលចាអរគុណសូមអញ្ជើញអង្គុយចុះចាអូខេអឺបងចង់ប្រាប់ថាបងមកទីនេះបងសប្បាយចិត្តពីព្រោះបងឃើញអ្នកទាំងអស់គ្នាទី1មានភាពជោគជ័យទៅអនាគតបងជឿជាក់អូខេយើងជាអ្នករៀបចំផ្លូវដើរខ្លួនយើងដូចវាគ្មិនមិញគាត់មានប្រសាសន៍ចឹងគាត់មានប្រសាសន៍ថាបើមិនផ្ដល់ឱកាសឲ្យខ្លួនឯងបើមិនខំប្រឹងប្រែងទេអត់មានទេវតាណាប្រទានឲ្យយើងទេក្នុងជាតិនេះហើយកាលដែលកើតនឹងឈានទៅដល់កាលដែលរលត់ទទួលយកឡើងហ្នឹងណាបានហើយវានឹងបាត់បង់កុំសោកស្ដាយប៉ុន្តែបានធ្វើឲ្យនៅបានធ្វើឲ្យនៅខំរៀននៅមានលុយចាយនៅអញ្ចឹងគោលដៅរបស់អូនទៅមុខនៅវែងឆ្ងាយហើយអឺបងសុំណែនាំខ្លួនតិចទៅបងឈ្មោះយន្តដាវិចិត្រណាអឺហៅបងណាណាក៏បានដែរអឺពួកបងជាមិត្តភក្តិរបស់អ្នកគ្រូចន្ទធឿនអ្នកចន្ទនឿនយើងរៀនជាមួយគ្នាយើងរីកលូតលាស់ជាមួយគ្នាហើយយើងបម្រើសង្គមជាមួយគ្នាធម្មតាគាត់អ្នកនៅក្នុងវិស័យអឺដូចថាសង្គមគាត់រឿងផ្សេងចំណាយបងលុយកាក់ត្រូវតែចំណាញ់ប៉ុន្តែมันអាចកេងចំណាញ់ពីមិត្តភក្តិនេះជាសិលធម៌ក្រមសិលធម៌វិជ្ជាជីវៈมันអាចបោកប្រាស់មិត្តភ័ក្ដិมันអាចកុហកមិត្តភ័ក្ដិហើយរងថ្ងៃបងបងរងថ្ងៃសុំសិល5អូខេអ្នកមោតសាររាល់យប់អូខេចាអញ្ចឹងបច្ចុប្បន្ននេះគឺបងធ្វើការជា operation manager នៅក្នុងក្រុមហ៊ុន Medicom ចា Medicom គឺជាក្រុមហ៊ុនមួយដែលយើងផ្ដល់បរិការពេទ្យសម្ភារៈពេទ្យហើយនឹងប្រដាប់រុំរបួសស្អីស្អីហ្នឹងនិយាយទៅផ្គត់ផ្គង់ខាងវិស័យសុខាភិបាលបងអត់មានជំនាញដុកទ័រអត់មានអីដូចនឿនអញ្ចឹងឃើញឈាមស្រឡប់ដូចគ្នាចាឃើញគ្រូពេទ្យសង្ហាសង្ហាពាក់អាវសស្រឡាញ់យូរស្រឡាញ់និយាយពីបងពីរអ្នកគាត់ដូចអត់មានខុសគ្នាសោះអូនបើនិយាយពីដំណើររឿងចាប៉ុន្តែយើងមិនអាចចាប់អាជីពនឹងបានទេពីព្រោះយើងអត់មាននិស័យទៅអញ្ចឹងហើយរៀនក៏អត់ប្រកែបងអត់ប្រកែដូចនឿនដែរនិយាយទៅសរុបទៅពួកយើងអត់ប្រកែដូចគ្នាហ្នឹងហើយដល់ពេលចឹងប្រឡងមកជាប់អូនសាលាពេទ្យហ្នឹងមិនមែនងាយស្រួលក្នុងការប្រឡងទេណាភាសាបារាំងផងម៉ាទេម៉ាទិចផងជីវវិទ្យាផងស្អីស្អីទាំងអស់គាត់ណាយើងគាត់ថាដាក់តាដើមងហ្នឹងទៅហ្នឹងគេតម្លាក់ចូលធុងម្រាមបាត់ហើយមុខយើងហ្នឹងចាអញ្ចឹងគ្មានផលវាសនាខាងហ្នឹងទេអញ្ចឹងនេះគ្រាន់តែបងប្រាប់ពីអ្វីដែលបងបានធ្វើការនឹងក្រុមហ៊ុនបងបានផ្ដល់ការរួមចំណាយអ្វីខ្លះដល់សង្គមរបស់យើងដែរពីព្រោះក្រុមហ៊ុនមួយមួយមានការផ្ដល់តម្លៃនឹងការចូលរួមចំណាយទៅក្នុងសង្គមខុសៗគ្នាដោយសារអីហ៎ដោយសារថាក្រុមហ៊ុនខ្លះដូចថាយើងនិយាយអស់ទៅក្រុមហ៊ុនផលិតស្រាបៀរលក់អីបងអត់សូវមោទនភាពទេចាស្លាប់រាល់ថ្ងៃរង្វាន់បានរាល់ថ្ងៃអាហ្នឹងវាមិនមែនជា marketing របស់បងទេណាអូខេអាហ្នឹងយើងអត់វាយប្រហាគេបណ្ដៃជាអ្វីដែលបងអត់ជួយចិត្តធ្វើទោះបីជាប្រាក់ចំណូលនោះខ្ពស់ក៏ដោយគឺបងគោរពវិជ្ជាជីវៈរបស់បងអញ្ចឹងណាអញ្ចឹងអានេះបងអាចជួយមនុស្សបានច្រើនទី1គឺវិស័យសុខាភិបាលយើងនឹងអាចរឹងមាំដូចប្រទេសថៃចាគឺមានម៉ាស៊ីនប្រើប្រាស់មានម៉ាស៊ីន scan ម៉ាស៊ីនធ្វើតេស្តឈាមដូច labo របស់ស្វាមីរបស់អ្នកគ្រូចន្ទនឿនហ្នឹងគឺគាត់ប្រើប្រាស់សត្វឧបករណ៍ល្អៗឲ្យមកពីប្រទេសអាល្លឺម៉ង់ប្រទេសបារាំង
chẳng cứ vì miền stong đa này cà phê ba chục người nhá. Ok, chồ má ngày ní bon dễ chở này, nè đừng ngọc thả bon mà marketing, tam phát sell, sell woman. Before you sell something, you have to sell yourself first. Wait, I can tell you why I can say like you sell yourself. Okay, lâu nay chọn từ lụa tắc sọt mà đọp. Chọn từ lụa tắc sọt mà đọp, nay can tắc sọt đang tơi thôi. Thôi ấy, nay can tơi. Còn tai bờ sân chỉ appearance của nay nhá. Admin phiệp tẹt tiếng nhỉ. Ông nay còn là trâu tới cái xuông mít mà đạp bịa thư nè nà mày mến. Nè, vì ai? Chẳng dương đồng bay ở miền phiệp tẹt tiếng như tha dương. Thử tại make appearance muối. Chia style rồi bỏ dương muối. You talking about the product. Not the product talking about you. Anh ấy bị ở trên dưới vậy. Hay anh ấy bị ở miền phiệp tẹt tiếng vậy. Ok? Còn là cái bao khách cái phát từ mòn. Tại dương họ thì. Cứ nó bê để dương đa tua chìa phân ai nắng. Bong vậy nãy sao vậy? Ok. Ủa bong cho vậy tha. Cái nào nãy đa cho được không cầm hôn môi để phiệp chưa chị ạ? Tì môi. Ủa nãy thờ bằng hai phí sử mặt là phiệp đọc bỏ dương. Chìa khlâm đọc bỏ dương. Cá sẽ liệt bẹ. Cá miễn chùm nưa chất tên lưu bởi lật phò đọc bỏ dương. Cá bình vô đọc bỏ dương thật kê cho bạc lò. Công ở đây nghe xua. Chàm sân. Chàm tích. Chàm mươi nhầm tay đồ mê nhầm sân. Đồ chìa. Nà, nó cứ đồ chia, nó cứ chọc vậy. Chà, ở mình lại cái nạc đồ chia, cái mình ai bắt đỏ cao, mà nó đồ chia chùm nái bê và lìa kê. Hai bật thiên cầm hôn mùi mùi á, có ở mình bê tình đi xảy ra dưỡng nghe. You know, cái nhóm tơ do agreement mùi, tự ao ốc nha mà nè, nhóm mọt hiên chân mùi bằng cậu miền khăn á. Có ở phòng, có ở phòng chụp cái nhóm mấy bê để cái nhóm xe email tớ, tệ tôn lịch hà, có tớ, có xua cho ra nè. Chụp nó hướng Apple chẳng nên xây khắc khắc. อันเนี้ยគ្នាเนี่ยตัวตู้ซับพี่ខ្ញុំទៅនឹងដូចមេសសេនเจอร์ខ្ញុំគ្នារត់ចុះរត់ឡើងបងឲ្យគាត់បាក់ហោពេលគាត់ចាំចេះចាំចុះអូនសុំខ្លីខ្លឹមថាខ្ញុំសុំពេលគាត់តែ10នាទីទេចាសុំជួបគាត់តែ10នាទីខ្ញុំប្រាប់ពីគោម្ដងហ្នឹងព្រោះណៃទៅមកទៅមកជឹងអត់យល់ទេបងណិតគ្នាណាស់ណាគ្នាក្មេងដល់បងបានជួបគាត់បងយកអាក្រីមិនទៅឲ្យគាត់មើលម្ដុំ5ដបទំព័រគាត់សួរបងមានលុយប៉ុន្មានផេថ្លៃឲ្យខ្ញុំមើល
ឃើញហ៎អញ្ចឹងពេលហ្នឹងខ្ញុំជំរាបគាត់គាត់ថា15ទំព័រហ្នឹងបើសិនជាគាត់យកពេលទៅធ្វើកិច្ចការគាត់គាត់អានអាកុងត្រាយើងហ្នឹងគាត់ខាតអស់15,000 ដុល្លារខ្ញុំថាលោកពូនឹងបាន1,000,000 ដុល្លារកន្លះប្រសិនបើលោកពូធ្វើកិច្ចការនឹងជាមួយក្រុមហ៊ុនខ្ញុំគាត់ថាឯងមានអីអំណះអំណានខ្ញុំយក history ក្រុមហ៊ុនខ្ញុំពីក្រៅប្រទេសជោគជ័យនៅនេះនោះនេះនិយាយមួយគាត់ចុះឡើងឡើងគាត់ថាចង់បញ្ចប់មិនបាន10នាទីនិយាយមួយគាត់ទេគឺ1ម៉ោង See this is my success right Yeah គាត់ចាប់អារម្មណ៍គាត់ចាប់អារម្មណ៍ពីព្រោះបងជាមនុស្សល្អគុណមើលមកផ្លែតអត់ឃើញស្អាតទេតើមើលយូរចឹងសម្រាប់ពេល60នាទីគាត់អាចដឹងថាបងមានអវ័យដែលអាចឲ្យគាត់ចងចាំអញ្ចឹងថ្ងៃក្រោយពេលដែលបងទូរស័ព្ទទៅគាត់លោកពូខ្ញុំណានាជំរាបសួរពីខាងក្រុមហ៊ុន Eon អូអូមិនទៅសុខសบายក្មួយញ៉េចូលដល់កងពាន់ទី2ហ្នឹងអូខេចាអញ្ចឹងថ្ងៃនេះបងមកនិយាយជាមួយអូនតាក់ទងជាមួយនឹង Sale តាក់ទងជាមួយនឹង Marketing Promotion and Customer Service នេះគឺជា Skill របស់បងជា Skill របស់បងអញ្ចឹងបងអាច share ទៅអ្នកទាំងអស់គ្នាអ្នកណាដែលមាន talent ប៉ាកែខាងទំនាក់ទំនងចូលចិត្តនិយាយជាមួយមនុស្សដោយលោកគ្រូមាញ់គាត់និយាយហើយគាត់ចូលចិត្តនិយាយមួយម៉ាស៊ីនចាអ្នកគ្រូខាងនេះគាត់ចូលចិត្តនិយាយជាមួយឯកសារចាយើងខាងនេះចូលចិត្តនិយាយជាមួយមនុស្សអូនណៃឃើញរស់ស៊ីមុខរបរអត់មានជាន់លេខរៀងគ្នាពួកបងត្រូវគ្នាណាអត់ចេះឆ្លោះគ្នាទេចាចែកទីផ្សារគ្នាដាច់ចាគាត់ខឹងអីគាត់លើកអនុបោះចោលស្ដៀងបងខឹងអីដើរដល់អើគ្នាយើងអូយអូនបាក់ចិត្តខ្លាំងនោមចោលទៅកំខ្វល់ចាអូខេខ្ញុំមានកូនស្រីមួយមានកូនប្រុសមួយហើយខ្ញុំមានតែពីរនឹងទេចាចាអូនេះចេះច្រើនណាអូនសួរអ្នកគ្រូចន្ទនឿនថាចេះអីខ្លះសួរចេះច្រើនណាហើយអាសាមកលេងហ្នឹងចូលចិត្តគាត់ចូលចិត្តលេងជាមួយកូនអ្នកគ្រូនឿនពួកអីសិតតែក្មេងដែលមានការ develop ណាចាហើយគាត់ sharing គ្នាអត់ដែរចេះឆ្លោះគ្នាទេកូនស្រីខ្ញុំរៀនថ្នាក់ទី9ហើយចាហើយប្រហែលប្អូនយើងតិចតួចនឹងឯងចា
chăng chả à túi của mũi chín năm châu của mũi chín năm mày chả miền đại pi năng tê hai bon chỉ single mắm miền đại thạc ca tua con thở bon trong cua sá thống bon chỉ của cô cua sá chỉ nét đại tua trai plus mẹ côn côn hai bon chỉ côn say cho bon kia trong cua sá ôn anh mới chung mua bon ạ anh ấy đại khơi miền nào miền chung mua địch bon ấy bị chết nà kế chăng hả thù bình à đây chung mua ni miền lai sân thầm thở ôn á tờ câu lấy của miền lai sân thầm thở đài ok ôn ấy chọn đại chung mua côn ấy su bon sân á nè nghe miền này tha everywhere that I go everywhere that I perform because no bị khmer bon ở miền đây sớm mai chọn lai chỉ sale marketing này ôn ấy nó bon chọn lai chỉ ấy bị khmer máu ok đây sớm mai bon sẽ điện tu ni mảnh đai quạt bàn bọ sẻ ấy nè design phần tai bon design một cái ai ok design đai mình bon design trang thọ bộ uôi chơi chăng này ắt chỉ bon này bon chọn design bon chọn lai chỉ fashion designer làm bay bon cùng một cái ai là bay đôi nhẹ đây là bay là bị phục lục chẳng bon miên cùng nhật bon miên cùng nhật này vật đất phần tai bon man bon cái đây sớm mai bon đại sa đây sọc dương ở miền sơn la năng tì hay sơn la năng thay nè chia sơn la sầm rạp tại cô nè miền lối riêng nơi sang một pua riêng nơi ấy nọ hay dương nơi ná riêng một khai cho pịa sơn la một khai nưng hôm nay cất mơ mở ba nó chi và phiếp á mình chọn dễ chọn sọt nè ok chăng khỏi mắt của bon cai prai luôn anh đời xa cái đây sầm mai nưng ắt chuột chấy bon bàn điệp chọn tha bờ dương mình ai thưa tới trên chăng bán hai đấy có dương mình do fashion được ăn nó mà đại lực luôn dương về nó bon chập đàm điệp chọn luôn anh ở miền style bỏ bon đôi ca sĩ pịa bỏ bon chăng cứ bon chơi chật pịa ai jacket về ở sơ chơi chật pịa ai ai pịa khéo những clay clay đi kia thom đài chơi chật pịa ai về u ở sơ mi nè nào pịa chỉ style ok là ngay tại ai nó bắt cổ khơi nhảy ok dạ dạ ở đây on ai share chai thì pịa ban mà chăng ở miền phía chơi chẽ nó có đài người nhớ nữa dạ ok nít cứ chơi chấm niên nhảy bon man thưa ca cả lòng máu hay bon miền chấm niên khang phanai business development đấy hai sọc ngay bong chỉ operation miền này tháp pikmen máu thẩm đá ôn chập đam thưa ca phi đầu bồn chập đam thưa ca phi đầu bồn cứ thẩm tay chỉ officer ấy thử ấy dừng thưa mấy ở miền cái hàng mấy miền mua nông chi khổng hôn nâng chà còn bàn phẹp cái xưa thưa ca ná thưa ca nữa cầm hôn ná cầm hôn ní là bay ta ní chưa chấm hiên làm bong bao dương còn anh vô lấy sầm khán ơi tại dương bán ba chỗ tới nóng bình chi mua kì mình chỉ bay cái là nó bị đỏ chào chà dương thưa ca dương thời prang prai hay dương thời sầm lăng mưa tứ ở bàn bên trái thà và top pi chấm hiên và top nắng á trong tay là xua con trai hoặc trong thà nở pe đại ôn anh thưa ca bay cho nam khỏi này trong khai chị ấy nhạc lát soi mỏng ôn cất ở trên sao y xua mình chân ngọt đấy bom nhóm ở kia nó bao vẻ khai tụt lại mà đồng nhá miền này thà coi miền hay ta trong thử ấy tiếc đi gọt xong ta thầm vẻ khai ai từ kia nơi làng ai từ công hôn cũng đánh gọt chào nhá gọt sốc chết đây chẳng dương tơ ca mà nữ để miền talent ổn thứ ca khang xe lại marketing bộ dương thật đăng á xe lại marketing cứ chia top xuôi cho bọc crom hôn ọt ạt do mà nữ cặp bút cặp bạn thứ ca nghe nâng ba này ổn mà nữ ọt miền phía mọt chọt ọt miền phía chưa chẹ ọt miền phía răng mòm ổn anh từ mưa lừa tìm xa nè cái cho lụa ta có bài khnì đi bóng đăng đạc crom hôn đang khăng bao cho chết hai ngày khăng lanh nè men đư đi từ riêng vì viên sân lọp mà bên coi kết hái ao thêm đau vào mẫu quần miền dương ớt cho chán nhé hai dương ớt vay và hai cái tiết tại dương vô chân nhà kệ bàn vô lẽ à mà pro bị ná thua lọp lên bà lên những ớt xây lên ớt lên sai ấy dùm khăn nhìn kì sai một chút cho một tiết ta kê cho đó múc sai cà phía nè ta ghế ta kia cho vay lúc mình tết sai ca phía thử tốt bài bên nó ai thử chùm nai chương môi cháo lại hả và to mà tiết tao bê cái sốt gồn còn tay mới nóng ba lắng tật đo là cả lại anh đại dương ai thác sai và dốt nóng ban ba lắng cứ sai bùm ra vô lấy sai bùm ra chạp đàn tật đàn ghế ná tật đàn bán thử lược bò hồi kia chân á xe lên marketing cứ thử chê dốt tật xa chẳng buồn nâng chà cứ dốt tật xa tật đây lương cho lưng ai được trong hai chăng bong phải gặp tha bà sân chỉ ôn thưa ca nó không cầm hôn mùi hai ôn ở ban tăng phía rừng mòn tha thử ta ca phía cầm hôn ở ban chụp chế thử ta do chùm này tìm xa nó ngoài bán thử ta mình ai kia vay và hà cầm hôn dương tế
អូនអត់ចេះការពារក្រុមហ៊ុនគឺក្រុមហ៊ុនយើងនឹងដួលចាហើយនឹងមានក្រុមហ៊ុនណាខ្លាំងគេទិញយកយើងទៀតទិញយកយើងហើយគេឈប់ត្រូវការយើងថ្ងៃណាមួយគេបើកទ្វារយើងចាញ់ម្ដងមួយម្ដងមួយម្ដងមួយសាហាវណាក្នុងវិស័យ business អូនអត់លេងសើចទេចាតែបើសិនជាគេទិញយើងគឺគេទិញយើងដោយតម្លៃថ្លៃទៀតបើសិនជាយើងជាមនុស្សល្អប៉ិតមានសមត្ថភាពហើយ grow business គេបន្តហើយ create idea ទៅមុខទៀតហេកន្លែងហ្នឹងគឺសំខាន់នៅក្រុមហ៊ុនហ្នឹងគេទិញចូលពឹបប្រហែលមួយក្បាលហ្នឹង 1,500 នៅមួយខ្ញុំឲ្យ 4,000 នៅបើគេទិញឲ្យបានឆ្នាំទិញឲ្យបានឆ្នាំស្រាប់គេមើលកំណត់មួយទៀតអត់កើតគេប្រឡែងវិញហ្នឹងហើយគេដបម្ដងមួយម្ដងមួយម្ដងមួយដំបូងមានការ department នេះការ department នោះទីផុតអស់ចូលទៅអត់មានការងារធ្វើគេធ្វើយើងបានគ្រប់ពេលណាត្រូវចាំមានផ្លូវចូលត្រូវមានផ្លូវចេញបងនិយាយមិញហើយកើតមានការកើតមានការរលត់អត់មានអីអស់ចាពិភពលោកនេះតែអ្វីដែលបានធ្វើគឺអត់ស្ដាយក្រោយទេពេលវេលាមានប៉ុន្មានត្រូវប្រើអស់ណា24ម៉ោងអូនឯងគិតមើលយើងធ្វើឲ្យខ្លះ24ម៉ោង8ម៉ោងយើងថាក្នុង8ម៉ោងខ្ញុំខំធ្វើការឲ្យគេណាអាក្នុងម៉ោងធ្វើការនឹងចុចទូរស័ព្ទលេង Facebook ឆ្លើយមួយមិត្តភ័ក្ដិទៅនោមផង8ម៉ោង8ម៉ោងដែរអត់ជឿទេចា8ម៉ោងគឺជា8ម៉ោងសាច់ការមិនមែន breakfast នៅក្នុង8ម៉ោងចាគឺមិនមែនអញ្ចឹងទេអញ្ចឹងយើងត្រូវពេលវេលា8ម៉ោងនោះមិនចប់ពីនឹងទៅជួបពួកម៉ាក់ណាដែលមានផលប្រយោជន៍មានសាច់ការដល់យើងអត់បើនាំមកតែទុកព្រួយឲ្យយើងយើងមានទុកស្រាប់ហើយទៅយកមកធ្វើអីទៀតអូនឯងខ្លាំងប៉ុណ្ណាមិនមែនពពុះសត្វទេណាអូនចាសត្វលោកនៅជ្រះវិញអូខេចាបងឲ្យបងនេះបងហើយអ្នកគ្រូអត់ដូចអត់ខូចអត់សូវខុសគ្នាទេអ្នកគ្រូចប់បាក់ដប97បងចប់បាក់ដប96សាលាជាមួយគ្នាអ្នកគ្រូរៀននៅនំអ្នកគ្រូចូលចិត្តរាប់លេខតែយកលេខបងអត់ចូលចិត្តរាប់លេខយកអីផ្សេងចានិយាយទៅប្រវត្តិមកមកដើរមកជួគ្នាទេបើតាមពិតក្នុងសាលាតែមួយទេនេះចាហើយទៅមកជួគ្នាថ្ងៃហ្នឹងចាអញ្ចឹងពេលខ្លះអូនត្រូវដឹងណាពួកយើងអត់ដឹងថាមានរឿងអីកើតឡើងទៅថ្ងៃមុខទេប៉ុន្តែមានរកខលមួយវានឹងសិតឲ្យយើងជួបអ្នកណាម្នាក់ដែលជាបុគ្គលឆ្នើមដែលជាបុគ្គលជោគជ័យហើយយើងអាចធ្វើដំណើរទៅមុខនៅក្នុងអនាគតល្អជាមួយគ្នាពីមុនមកបងធ្វើការដប់សាលានៅក្នុងសាកលវិទ្យាល័យបញ្ញាសាស្ត្របងចូលចិត្តសាលារៀនមែនតើពីព្រោះសាលារៀនជាកន្លែងបណ្ដុះបណ្ដាលធនធានមនុស្សហើយបងជា director ខាង marketing ផងជា director ខាង admin ផងអញ្ចឹងបងធ្វើកិច្ចការក្នុងសាលាដើម្បី grow សាលាពីសិស្ស200នាក់ទៅ20000នាក់ក្រោយមកបងកូនសិស្សស្គាល់ច្រើនណាស់អូនឥឡូវនេះគឺស្គាល់ច្រើនណាស់ឲ្យតែជួបបងមានសួរណាទេខ្ញុំកូនសិស្សបញ្ញាសាស្ត្រអូយសុំទោសទៅអូនប្រាប់ឈ្មោះប្រាប់អីទីមកប៉ុណ្ណឹងធ្វើស្រឺទេណាប្រាប់ហើយនឹងក៏ភ្លេចដែរចាព្រោះយើងវិចាស់ចាប៉ុន្តែយើងសប្បាយចិត្តនឹងជួបសិស្សទាំងអស់ហ្នឹងឥឡូវសិតតែមានការងារធ្វើហើយសិតតែជា manager ទៀតហុចណែមការមកបងមានការអីខ្ញុំចង់រៀនពីបងបន្ថែមទៀតខ្ញុំចង់ចេះចោះការហ្នឹងបងប្រាប់ខ្ញុំថាយកជំនាញអីក៏ដោយឲ្យត្រូវជាមួយនឹង character របស់យើងបកទៅវិញ characteristic អូនឯងជា character មួយណាអូនឯងឃើញវាគ្មានឡើងនិយាយមិញគាត់នោះចាហើយជាងរំអីចឹងរបស់គាត់ចុងក្រោយមិញហ្នឹងណាគឺសបាយសបាយហើយណៃមើលគាត់ក៏ក្រចាស់ដែរហើយអ្នកគ្រូខាងនេះហ្នឹងគឺថាស្អាតហើយសុវត្ថិភាពនៅក្នុងអอฟិសអត់ប្រឡាក់ដីទេការងារគាត់តែការងារបងហ៎សែលមួយណាអត់ធំក្លិនស្អុយមិនមែនសែរ៉េបទេដើរបែកញើសហាលភ្លៀងផ្គនផ្ទះរងគ្រប់សពចាមកវិញដល់ឈ្ងៀមហើយសែរ៉េបចាសែរ៉េបបើស្បែកជើងមិនប្រឡាក់ដីមិនមែនសែរ៉េបទេចាទៅឈរចាំជួបគេអត់មានក្អីគេដាក់ឲ្យអង្គុយចាំជួបឯឈរចាកាលដល់វេនខ្ញុំកាលដល់វេនខ្ញុំចាចូលទៅដល់គេនោះអ្នកលក់នឹងគេធុញទ្រាន់ទៀតអើយអាចាំស្អែកអើយអ្នកគ្រូស្អែកអីអាណិតជើងហ្នឹងអ្នកឈរថ្ងៃហ្នឹងណាអញ្ចឹងអូនណាគឺជីវិតសេរ៉េបប៉ុន្តែមានមោទនភាពមិនសារអីរលួយឯកចាយអ្នកក្នុងផ្ទះអ្នកគ្រូកាត់លួយដោយសារយើងយល់ទេបើយើងអត់លក់បានឯងគាត់មានអីកត់សួរគាត់តិចមើលណាវាពាក់ព័ន្ធគ្នាអញ្ចឹងឲ្យបានលួយឲ្យបើប្រាក់ខែសួរគាត់ទៅកងតបបងណាណាឯងអត់បានមករៀលទេថ្ងៃហ្នឹងហើយបងណាណាឯងនៅសោចឲ្យញោមទៀតណាកងតបខ្ញុំតែចេញទៅវាយទល់ម៉ូតូគឺសិតតែមានលុយជាប់ទល់ម៉ូតូហើយចាគឺត្រូវតែទៅយកលុយពីកន្លែងហ្នឹងឲ្យបានត្រូវតែទៅលក់ត្រូវតែទៅនិយាយត្រូវតែតស៊ូចាមួយថ្ងៃឧទាហរណ៍យើងត្រូវលក់ឲ្យបានប្រហែល3000ដុល្លារអញ្ចឹងយើងម្នាក់អ្នកហ្នឹងលក់បានប្រហែលម្នាក់ប្រហែល100 150 200គឺជា target ត្រូវតែមានក្នុងខួរក្បាលខ្ញុំជាមនុស្សអត់ចូលចិត្តទួលលេខទេតែទីបំផុតខ្ញុំខ្លាចតែជាអ្នកដែលរែកលេខរហូតខ្ញុំស្អប់ណាស់លេខរត់កាត់មុខចាប៉ុន្តែយប់ឡើងខ្ញុំដេកចឹង3លានគ្រប់នៅ3លានគ្រប់នៅរហូតតើខ្ញុំដេកមួយមើលទៀតណាអូនឯងឃើញហ៎មនុស្សវាទៀមទីឲ្យមានការទទួលខុសត្រូវអញ្ចឹងគឺអាលេខហ្នឹងវាត្រូវរត់តាមខ្ញុំបន្តមកទៀតខ្ញុំធ្វើការនៅក្រុមហ៊ុននេះអូនឯងប្រហែលជាស្គាល់ហើយ Eon អូខេខ្ញុំកាន់ position sale and marketing និយាយទៅខ្ញុំដូរក្រុមហ៊ុនច្រើនណាខ្ញុំធ្វើការ22ឆ្នាំខ្ញុំដូរបាន6ហើយ6ក្រុមហ៊ុនហើយណា
បញ្ញាសាស្ត្រមួយប៉ុន្តែមុនខ្ញុំចូលបញ្ញាសាស្ត្រខ្ញុំជាមន្ត្រីក្របខណ្ឌនៅរដ្ឋសភាស្គាល់ឯកឧត្តមលោកទៀវច្រើនណាស់ខាងក្នុងសិទ្ធិតំណាងរាស្ត្រចាតែយើងគ្មានឱកាសអូនចាវាក្មេងពេកហ្នឹងហើយអូខេអញ្ចឹងបងមាននៅនេះបងក៏កាន់ sale marketing ដែរហើយ eon លើគេ grow ខ្លាំងហើយរហូតដល់គេមាន mall មានអីមកហោហែទៀតអញ្ចឹងណាហើយក្រុមហ៊ុននេះជាក្រុមហ៊ុនធំដែលមាន154ក្រុមហ៊ុននៅអាស៊ីចាគឺជា business របស់ជប៉ុនហើយមេបងជនជាតិជប៉ុននេះសិតតកងតបរបស់បងភាគច្រើនសិតតស្រីចាស្លៀកខោនេះចង់ខ្លាយជាប្រុសអស់ហើយព្រោះអីកាងារវាហត់នឿយពេកចាអូខេហើយកាងារទី2របស់បងគឺនៅក្រុមហ៊ុន Manulife Life Insurance ពីណាចង់ដឹងថាមុខរបរលក់អីដែលពិបាកជាងគេគឺលក់ Life Insurance របស់មើលអត់ឃើញមានតែកដាស់សិលាគុតទៅនិយាយមួយគេហើយទៅយកលុយគេឲ្យបានឲ្យគេមកពិនិត្យសុខភាពហើយឆ្លាប់បានបានលុយដល់ពេលចុះដឹងនិយាយអីចាព្រោះអីដល់បី Protect Family ទៅហ៎ដាក់ Benefit ឲ្យខ្លួនឯងជាភរិយាជាម្ដាយជាអីស្រាប់រាប់ចុះរាប់ឡើងវាសួរចាញ់បានអីហ៎ឲ្យបានស្អីឲ្យបានទៅនឹងទៅបានសុខនឹងប្រាប់ពួកម៉ាក់ត្រង់ត្រង់អញ្ចឹងហ្មងចាអញ្ចឹងគឺអាការងារនេះពិបាកមែនតើឲ្យបងអាឈីវខេជាមួយនឹងតារាចម្រៀងនេះគឺបងលក់ខេឲ្យគាត់គឺមានន័យថាគាត់មានការការពារពីក្រុមហ៊ុន Manulife ការពារអាយុជីវិតគាត់ចាអញ្ចឹងនេះជាមេបងប្រុសស្អាតបងឲ្យតែមេស្អាតជួយចាត់ធ្វើការជាមួយចារៀងរើសមេបន្តិចចាមិនមែនមេរើសទេណារើសមេចាទៅសម្ភារក៏ដោយកាលនៅក្រុមហ៊ុន Eon មេបងគាត់អាយុបងតែ7តែ4ឆ្នាំទេប៉ុន្តែគាត់ជាអ្នកដែលប្រកែហើយជនជាតិជប៉ុនកម្រមានអ្នកចេះអង់គ្លេសដូចគាត់ណាអញ្ចឹងគឺអ្វីដែលបងរៀនពីគាត់គឺគាត់ជាមនុស្សខាង marketing ខាង sale ហ្នឹងហ្មងខ្លាំងខាងហ្នឹងមិនបងចង់ទៅរៀនមួយគាត់ហើយគាត់ក៏ជាមនុស្សដែលផ្ដល់ឱកាសឲ្យបងពីអភិវឌ្ឍខ្លួនឯងពីសាលារៀនមកចូលវិស័យ banking អត់កម្រគេយកចាគេយកអ្នកណាចូលធ្វើការនៅក្នុងវិស័យ banking គេរកអ្នកហ្នឹងមកពីធនាគារណាមកពី micro finance ណាមានតែបងមួយគត់មកពីសាលាខុសគេណាអាខុសគេមិនដែរអាខុសគេវាធ្វើអីទៅវាជោគជ័យអញ្ចឹងក៏គេទួស្គាល់វិញទៅចាអូខេការងារមុននឹងបងទៅ Medicom គឺបងធ្វើការនៅ DKSH ខាង client service ផងបងកាន់ customer care center ផងនិយាយទៅបងមាន two position នៅក្នុងការងារដែលទូគាត់ត្រូវហ្នឹងហើយអានេះគឺជាបងធ្វើការ health care អញ្ចឹងគឺចាយថ្នាំពេទ្យទៅកាន់ pharmacy ទាំងអស់ទៅកាន់មន្ទីរពេទ្យទាំងអស់និង cabinet ហ្នឹងគេហៅបន្ទប់ព្យាបាលជំងឺរបស់គ្រូពេទ្យដែលគាត់ធ្វើការនៅផ្ទះគាត់អីគាត់បើកអីអញ្ចឹងណាហើយបងធ្វើ telesale គឺមានន័យថាកងតបបងគឺលក់តាមទូរស័ព្ទចាខលទៅនិយាយអ្នកគ្រូទិញឆ្នាំនេះឆ្នាំនេះចឹងអូបាយពុះមាត់ពេញ office ឡើងហឹងម៉ោងធ្វើការបងមានធ្វើការបងទេអង្គុយស្ដាប់កូនចៅនិយាយគ្នាលេងមួយភ្ញៀវស្ការគេបងស្រួលអត់ណាគេអង្គុយដល់ព្រឹកតល្ងាចក៏បានលុយដែរឲ្យទៅអង្គុយស្ដាប់គេអត់ហត់ទេណាប៉ុន្តែមិនអត់ហត់ទេក្នុងម៉ោងដែលគេធ្វើការគឺយើងធ្វើមិនកើតគេទៅផ្ទះអស់បានយើងធ្វើការហ្នឹងអញ្ចឹងហើយបានខ្លាយទៅជា single mom ហ្នឹងអូខេ career សម្រាប់ value របស់ sell អូនត្រូវដឹងថាបើសិនជា character របស់អូនចូលចិត្តជួបមនុស្សតំណាក់តំណងហើយ challenge ចង់និយាយថានៅលើទីផ្សារវាមានគេមានឯងយើងមិនមែនលក់ទឹកសុទ្ធតែមួយមុខហ្នឹងទេអូនឯងទៅរាប់មើលទឹកសុទ្ធឡើងវិញ100មុខ100ក្រុមហ៊ុនតម្លៃមានអាថោកដឹង sale ខ្លះគាត់មកជួបខ្ញុំមិនខ្មិចទេគាត់ថាបងអីវ៉ាន់យើងយកមកលក់អត់កើតទេណាគេថាអីវ៉ាន់ហ្នឹងអត់របស់វៀតណាមតម្លៃទាបអត់មានណាគេចង់ទិញទេបងយកអាតម្លៃខ្ពស់មកពីជប៉ុនគាត់ថាអានឹងថ្លៃខ្ពស់ពេកអត់មានណាគេទិញទេចាជីវភាពប្រជាជនយើងទៅដល់កម្រិតនេះគាត់ចេះបដៅបងទៀតចាដល់បងយកកដាលមួយបោះថៃមកគាត់ថាអានឹងដូចគេមិនសូវជឿជាក់ប៉ុន្មានដែរព្រោះឯងកម្រិតវាដូចអត់សូវខ្ពស់ Finally what you want to sell now easy ណា easy អាក្រុមលក់មិនបានអាកដាលលក់មិនបានអាលឺលក់មិនបានចូលទៅវិញ easy ចាំបងណាទៅលក់វិញអូខេដល់បងណាលក់បានស្ងាត់ជ្រាបចានឹងបញ្ហាសំខាន់អូនត្រូវយល់បើសិនជាយើងចូលទៅធ្វើការកន្លែងហ្នឹងយើងទាស់គ្រប់តរឿងទាំងអស់ចាតុកហ្នឹងអង្គុយមិនកើតទេក្អីហ្នឹងអង្គុយមិនកើតទេក្រុមហ៊ុនហ្នឹងទូចណាស់ព្រោះចាំមិនក៏មិនខំបកបកើតក្រុមហ៊ុនហ្នឹងឲ្យធំទៅខ្ញុំទៅ Medicom បានប្រហែលថ្ងៃខ្ញុំទៅដំបូងសេរ៉េបមានតែ3នាក់ឯងឥឡូវសេរ៉េបខ្ញុំ10នាក់ខ្ញុំទៅអត់បាន6ខែទេមហិច្ឆតាខ្ញុំមិនមែនសេរ៉េប10នាក់ហ្នឹងឯង60នាក់ទៅអនាគតដើម្បីអីកូនខ្មែរមានការងារធ្វើលក់បានលុយច្រើនក្រុមហ៊ុនចំណេញរឿងអីគេមិនជួលមនុស្សមកថែមទៀតហើយសួរ3នាក់ហ្នឹងគាត់លក់បានប្រមាណកន្លែងគាត់ដើរលក់បានប្រមាណកន្លែងមកពេញជីមួយថ្ងៃឲ្យតែមួយផ្លូវជីមិនអស់ផងអូនឲ្យជីតែក្បាត់ក្រុងមែនទេអញ្ចឹងដើម្បី grow business ទី1 human resource ហើយយើងបានកងទ័ពដែលខ្លាំងអូនឯងត្រូវចាំបើជួបបងក្នុងសម្ភារបងសួរអូនឯងតែ3ទេចង់ធ្វើការងារហ្នឹងទេចង់បើចង់ឆ្លើយលើចង់
ចង់បានភាពជោគជ័យទេចង់បាទសំណួរដល់តង់ទី2ណាមានការបដិញ្ញាចិត្តកម្រិតណាកម្រិតខ្ពស់យកអាហ្នឹងមកអើខ្ពស់ជាប់អើហើយអូនឯងត្រូវចាំអភិវឌ្ឍខ្លួនពីសែលទៅបានអូនឯងទៅធ្វើ marketing ទៅធ្វើ promotion បានពួកអូនឯងដឹងថាអតិថិជនទិញអីចង់បានអីថែមអីអូខេបានអូនឯងទៅធ្វើ promotion បានអូនឯងអត់ជួបមនុស្សផងអូនឯងចេះមកអង្គុយគិតបងបើលក់សុភឹងថែមបិចក៏យោយមែនរឿងហ្នឹងទេត្រូវស្គាល់ពីអតិថិជនពីចរិតរបស់គាត់សិនចង់បានអីណាទិញទូរស័ព្ទចង់បានអីថែម memory ថែមស្រូមថែមអីអូ earphone អីអាណាស្ដាប់ឮចម្រៀងព្រោះថែម bluetooth speaker ឲ្យគាត់អាហ្នឹងយោអានគេដឹងចរិតពួកអស់ហ្នឹងមកដឹងចរិតអ្នកទិញហ្មងណាហ្នឹងហើយអញ្ចឹងអូនឯងត្រូវដឹងចរិតគេអូនឯងមិនចង់ឲ្យអីទៅគេដូចពួកម៉ាក់អូនឯងធ្វើ birthday អញ្ចឹងអូខេឯងមិនចូលចិត្តទេអាទៅទិញអាវយឺតឲ្យឯងចង់បានអាវចេះចេះឲ្យយើងទៅទិញខុសឲ្យគ្នាឲ្យគ្នារំភើបមិនទៅវាអារំភើបនោះវាសល់តែពាក់កដាលទេណាអូខេចាហើយយើងត្រូវ provide customer service កន្លែងនេះសំខាន់ណាអូនធ្វើអីក៏ដោយ customer service អូនឯងដើម្បីឲ្យមាន relationship ល្អជាមួយ customer ហ្នឹងឲ្យគាត់ដក់ក្នុងអារម្មណ៍ក្នុងបេះដូងគាត់ហ្នឹងគឺមានតែ customer service ទេចាគាត់មានចងល់អីគាត់មានបញ្ហាអីគឺថាខ្នះខ្នែងហ្មងអត់ទេតើអ្នកគ្រូឯងកំងឬក៏បងទិញបាត់ខ្ញុំគិតគូបងអីចឹងអត់ទេ customer service សូម្បីតែគេពេលខ្លះគេសួរយើងណាអូនណាបងឆ្ងល់ដែរអូនឯងមានដឹងសាលារៀនណាល្អហ៎ដឹងដែរបងបើខ្ញុំរៀននៅសាលាអនអនហើយតែឆ្លើយចឹងមាន relationship អីណាអ្នកបងសាលានេះល្អសាលាអ្នកគ្រូថ្ងៃមុនអ្នកគ្រូសាលាគាត់ SIS សាលាគាត់ល្អមានស្តង់ដាចេះមកពីសិង្ហបុរីមកពីអីណាហោហែចឹងទៅវាចូលរបស់យើងវិញបាត់ហើយហើយយើងទៅដល់សេរូសួរអីសេរូហើយមុខព្រលឹមឡើងចងកស៊ូទៀតមើលណាខ្លះចូលចិត្តចងកស៊ូគេចងចងតែសក់ឯណាគេចងតែសក់ឯស្រីស្រីតិចប្រុសប្រុសយកកស៊ូឃើញគេមានសក់វែងអែសូវមានសក់ចងនៅមុខណាអត់ហុងសុយទេត្រូវតែញញឹមប្រាប់ខ្លួនឯងពិបាកប៉ុណ្ណាក៏ដោយមនុស្សមានទុកដូចគ្នាកុំឲ្យអាការលំបាកនឹងញោមញីយើងឲ្យសោះពីណាក៏ពិបាកដែរអូនឯងកុំថាបងសោះញញឹមចឹងបងសុបាយចិត្តរហូតអត់ទេប៉ុន្តែបងប្រាប់ថា24ម៉ោងនេះខ្ញុំត្រូវធ្វើជីវិតខ្លួនឯងមិនឲ្យសុបាយឲ្យបាន15ម៉ោងយ៉ាងតិចសល់ពីនឹងខ្ញុំដេកខ្ញុំញ៉ាំបាយជារឿងធម្មតាចប់សពគ្រប់ឲ្យបាន15ម៉ោងទៅ16ម៉ោងបាត់យូរអាយុវែងអូខេចា៎ហើយអូនឯងត្រូវនេះគឺជា information ដែលបងអាចផ្ដល់ឲ្យបានទី1អូនឯងត្រូវការសំខាន់បំផុតព័ត៌មានអូនឯងចង់ធ្វើអីក៏ដោយបើអូនឯងមានព័ត៌មានទេអូនឯងបាត់បង់ភាពជោគជ័យហើយចាទី2ដឹងពីខ្លួនឯងខ្លួនឯងចូលចិត្តស្លៀកខោខ្លួនឯងចូលចិត្តពាក់អាវខ្លួនឯងចូលចិត្តបង្ហាញសម្រស់ចាឬក៏ខ្លួនឯងចូលចិត្តកថាកថាអញ្ចឹងចាបាក់ណាស់ណាអញ្ចឹងយើងត្រូវដឹងខ្លួនឯងឆ្លុះកញ្ចក់មើលឲ្យមើលទៀតដូចបងអញ្ចឹងមុនចេញមកមើលកញ្ចក់ជីឡានមើលកញ្ចក់ម្សាទៀតចុះមកវិឡានហ្នឹងមិញឲ្យគេថតឲ្យមួយទៀតសមនៅហ្នឹងនិយាយបាននៅហ្នឹង confident មាននៅហ្នឹងអញ្ចឹងណាយល់ទេ prepare yourself ណាហើយបើខ្ញុំចូលចិត្តពីមុនមកខ្ញុំអត់ចេះពាក់ជើងកាយដែរប៉ុន្តែកាលណាស្លៀកពាក់អញ្ចឹងបើយើងពាក់ជើងទាបធម្មតាគឺអត់មាន confident ទេក្នុងការដើរអញ្ចឹងខ្ញុំត្រូវពាក់ជើងកាយតាមពិតខ្ញុំមិនមែនសង្ហានឹងអានឹងប៉ុន្មានទេចាប៉ុន្តែយើងត្រូវតែរៀបឲ្យវាត្រូវនឹងស្តង់ដារហើយថ្ងៃនេះរៀបស្អាតតិចសុំទោសព្រោះល្ងាចនឹងជួបមិត្តភក្តិច្រើនចាត្រូវការប្រម៉ូតចាអូខេបន្តមកទៀតអូនឯង build dream អូនឯងចង់ខ្លាយខ្លួនជាអីអូនឯងមើលឃើញគាត់អូនឯងមើលឃើញខ្ញុំមើលឃើញពូមួយនោះសង្ហានោះអូនឯងមើលខ្លួនឯងមើលតើទៅគាត់បានអត់មកខ្ញុំបានអត់ទៅអ្នកគ្រូបានអត់ណាមើលហើយកុំថាំងមើលទៅអ្នកគ្រូក៏មិនទៅពូនោះក៏មិនទៅហើយទៅបងណាក៏មិនទៅណាចេះទៅទៀតអូខេឥឡូវខ្ញុំវាអស់ម៉ោងទៀតopportunity ដើម្បី attract មានន័យថាអូនឯងត្រូវ prepare ខ្លួនឯងដើម្បី find opportunity មួយហើយត្រូវ attract opportunity នឹងបានកាលណារកឱកាសបានយើងត្រូវចាប់ឱកាសបន្តមកទៀតយកអានឹងមកធ្វើសិនការងារចេះមិនចេះដោយគាត់និយាយមិនអញ្ចឹងត្រូវម៉ាច់ធ្វើដូចបងអញ្ចឹងទៅធ្វើការគេកើតកើតចំមិនចេះអញកើតកើតនឹងស៊ីវៈខែគេហើយត្រូវតែកើតត្រូវតែធ្វើត្រូវតែដើរសួរគេត្រូវតែឆ្ងល់ត្រូវតែរកព័ត៌មានទីផុតយើងធ្វើបានអូខេអញ្ចឹងកុំបោះបង់ឱកាសចោលឲ្យសោះណា build your core value and appearance បងនិយាយហើយមិញ commitment ដើម្បី achieve goal កុំតន់អាចចោះចាញ់វាយបុកគេវាយ3ទឹកវាយសកលគេវាយឡើងដល់5ទឹកវាយដល់ទឹកចុងក្រោយចាំដើរចេញអូខេខ្ទាតឈាមឲ្យទស្សនិកជនអាណិតយើងណានេះជាសម្ដីបងចាស្រឡាញ់ការងារចំណាយពេលវេលាទៅលើវាឲ្យបានច្រើនណាចាប់ដើមដំបូងគេហៅចាក់គ្រឹះបើអូនឯងចាក់គ្រឹះនេះអត់បានរឹងមាំទេអូនឯងកុំសង្ឃឹមថានេះត្រូវអូនឯងឡើងដល់លើរួចទៅសោះណាហ្នឹងហើយឲ្យ confident អញ្ចឹងអូខេហើយទី9គឺត្រូវ build up your foundation ហ្នឹង
ឲ្យសំខាន់បំផុតដូចបងនិយាយមិញចឹងថាអាគ្រឹះមូលដ្ឋានគ្រឹះហ្នឹងបើអូនឯងធ្វើមេផ្នែកសែលអូនឯងធ្វើមេផ្នែកសែលណាចេះលក់ផងហ្នឹងអូនឯងទៅនិយាយមួយកូនចៅហ្មិចវាសួរតែម៉ាត់ទេបងឯងធ្លាប់លក់ប៉ុន្មានឆ្នាំសែលរ៉េបងវាលក់6 10ឆ្នាំ6 10ឆ្នាំនៃការលក់អត់មានឡើងតំណែងសោះ6 10ឆ្នាំធ្វើការមកដល់ជួបខ្ញុំថាចង់បានឱកាសអត់ចង់បងចេះភាសាអង់គ្លេសអត់ចេះខ្លះខំចង់រៀនអត់ចង់បងហើយបញ្ហាអីបានអត់ទៅរៀនជីវភាពកូន2គ្នាធ្វើការគ្នាឆាប់មានគ្រួសារគ្នាមានកូនមានបន្ទុកអញ្ចឹងប្រាក់ខែតិចបំផុតហើយគាត់ធ្វើកិច្ចការសែល16ឆ្នាំបើនិយាយពីអ្នកលក់នៅម្ដុំអូឡ িম্প ិកអាមួយណាក៏ស្គាល់គាត់ដែរអាសូណាអូនអាសូ6 10ឆ្នាំនៅតែសែរ៉េបអូខេអញ្ចឹងត្រូវបោះជំហានការងារជួបអ្នកមានជោគជ័យជួបបងជួបគាត់ជួបអីអញ្ចឹងទៅចាំតែជួយណាអូនឯងញឹមញឹមចាំជួយទេចាអត់មានបញ្ហាអូនអនាគតប្រទេសជាតិសង្ឃឹមលើពួកអូនឯងទាំងស្រុងបងខំប្រឹងឲ្យគេខាងវិនិយោគគេជឿជាក់ថាអូឥឡូវមកក្រុមហ៊ុនខ្ញុំមានធនធានមនុស្សតែធនធានមនុស្សហ្នឹងយកទៅមិនយើងអត់អាចឲ្យបរទេសមកនៅលើក្បាលយើងរហូតទេណាមិនមែនក្រុមហ៊ុនមួយមួយគេយកមួយមកដាក់ពឹកពីលើយើងពីលើយើងហើយចាំតែប្រជាយើងយើងរត់ឆ្វេងឆ្វាយទេណាទឹកដីអញនិយាយចឹងហ្មងទឹកដីអញចឹងហ្មងអូខេឯងមកបាដបងឯងអូន3ឆ្នាំក្រោយឯងត្រូវវិច្ចប្រវិច្ចទៅវិញណាអូនឯងត្រូវមានមហិច្ឆតាកន្លែងហ្នឹងពីព្រោះយើងអូនទៅនិយាយមួយខ្មែរគ្នាយើងបញ្យលគេអយុលហេតុអីចាំបាច់ឲ្យបរទេសទៅនិយាយជំនួសយើងមែនអត់អើទៅបញ្យលបងចេះមួយចុះពីរចាប់បញ្យលចុះបញ្យលឡើងគេថាអូនឯងបញ្យលអន់អន់ម៉េះមេអូនឯងបរទេសគាត់យល់ល្អវិញណាយើងខ្មាស់គេណាស់ភាសាតែមួយហេតុអីយើងនិយាយគេស្ដាប់អត់បានអូនឯងគិតមើលខ្មាស់គេទេចាហើយអាពួកនោះចេះស្អីពាក់ក្រវ៉ាត់កអាវធំដើរឡើងលហើយពេញទីផ្សារហ្នឹងមានធ្វើស្អីបែកញើសជោកដល់គ្នាហ្នឹងណាបងពេលខ្លះគឺបងអត់បានទេចរិតបបងគឺចង់និយាយថាទឹកដីបត់យើងយើងជាម្ចាស់ស្រុកបើមិនជាយើងឲ្យគេយកជ័យជំនះលើយើងបានគឺយើងចាញ់គេហើយណាអត់ទេអូនត្រូវមានគំនិតនឹងមួយកើតមកវិញទាំងអស់គ្នាហើយនេះគឺជា leadership របស់បងដែលបងតែងតែប្រើគឺបងចង់និយាយថាបើមិនជាយើងអាចមានការចាប់ផ្ដើមធ្វើអ្វីមួយដើម្បីឲ្យគេអាចធ្វើតាមយើងបានហើយយើងអាច influence people បានចង់និយាយថាបញ្យលគេគេអាចធ្វើតាមហើយគេបានជោគជ័យទៀតណោះអ្នកខ្លះអូនប្រកែកតែបញ្យលគេទេប៉ុន្តែគេអត់ជោគជ័យទេគេដើរតាមគាត់អត់ជោគជ័យទេអញ្ចឹងអូនឯងធ្វើជាអ្នកដឹកនាំក៏ឯងត្រូវមានអានឹងដែរធ្វើមិនឲ្យជោគជ័យឲ្យគេបានជោគជ័យណាឥឡូវបងអស់មកអញ្ចឹងបងជូនបានតែប៉ុណ្ណឹងហើយបើមានកិច្ចការថ្ងៃក្រោយចង់ជួបបងទៀតហើយចង់ខ្លាយទៅជានរណាម្នាក់បងនៅពីក្រោយចាំជួយប៉ុន្តែសន្យាមួយបងយកភាពជោគជ័យដាក់ខ្លួនឯងសន្យាអត់សន្យាយកភាពជោគជ័យដាក់ខ្លួនឯងយកកិត្តិយសឲ្យគ្រួសារឲ្យជាតិនិងផ្ដល់ប្រយោជន៍ឲ្យសង្គមអូខេអរគុណមានសំណួរហ៎ចាំសួរប្រែបើអញ្ចឹងចាំសួរប្រែបើសួរអាចមិនម៉ាត់ពីហ៎ច្បាស់ហចាំបងចេញធ្វើការទាំងអស់ថែមមកអត់មានលក្ខខណ្ឌចាំទៅបានតាមផ្លូវផងអី
ើយើងជាអ្នកដឹកនាំរបស់ខ្លួនបងយល់ចង់តតែទាំងអស់គ្នាសហការបើបងទៅទៅតបងក៏អត់ជោគជ័យដែរហើយអូនឯងអត់ព្រមជួយបងហ្នឹងជិះទូកជាមួយគ្នាហ្នឹងចង់បានមុននៅចុងឆ្នាំនោះគ្នាចាចង់មានលុយដល់លីកសាចង់អីទាំងអស់ដូចនេះគឺត្រូវតែជួយដល់ពេលយើងជោគជ័យមេយើងជោគជ័យក្រុមហ៊ុនជំនាញគ្រប់សាខារបស់ហើយធានបងបងដែលនៅក្រុមបងដែលជាកូនចៅរបស់បងឥឡូវនេះសិតទៅធានសាខាអស់ហើយចាអ្នកខាងប្រព័ន្ធទៅ2000ឥឡូវបាយបាយមេយើងអត់ទុករួយណាពីការដល់ខ្លួនអូខេខ្ញុំផ្លេចគុណរបស់មនុស្សល្អអ្នកណាផ្ដល់ឱកាសឲ្យយើងក៏ដោយទោះបីជាអីក៏ដោយមូលបណ្ដាយរបស់សម្រាប់យើងចឹងมันអាចបងបងគាត់ជាដាច់ខាតទោះក្នុងដំណាក់កាលណាក៏ដោយត្រូវតែគោរពត្រូវតែធ្វើឲ្យផ្ដល់ផលប្រយោជន៍ជូនពួកគាត់ទៅជាការតបស្នងអូខេអរគុណច្រើនបាទអញ្ចឹងបទបង្ហាញពាក់ព័ន្ធ marketing យើងសូមចប់ត្រឹមនេះហើយ